វាស្បៀងអាហារពិភពលោកឆ្នាំ2022ប្រារព្ធធ្វើនៅខេត្តកំពង់ឆ្នាំងក្រោមប្រធានបទមិនទុកឲ្យដណ្ដើមម្នាក់អត់ស្បៀងផលិតកម្មកាន់ឡើងអាហារូបត្ថម្ភល្អបរិស្ថានល្អនាំឲ្យជីវិតកាន់តែប្រសើរឡើងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃទី17ខែតុលាឆ្នាំ2022បានរៀបចំប្រារព្ធទិវាស្បៀងអាហារពិភពលោកក្រោមប្រធានបទមិនទុកឲ្យនរណាម្នាក់អត់ស្បៀងផលិតកម្មកាន់ឡើងអាហារូបត្ថម្ភល្អបរិស្ថានល្អនាំឲ្យជីវិតកាន់តែប្រសើរឡើងពិធីនេះប្រារព្ធធ្វើឡើងនៅឃុំក្រាំងលាវស្រុករលាប្អៀខេត្តកំពង់ឆ្នាំងក្រោមអធិបតីភាពឯកឧត្តមអោមកំសៀរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងឯកឧត្តមអោមសុភាអភិបាលរងខេត្តកំពង់ឆ្នាំងព្រមទាំងមានការចូលរួមពីឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតតំណាងអង្គការកម្មវិធីស្បៀងអាហារពិភពលោកនិងអង្គការដៃគូអភិវឌ្ឍវិស័យកសិកម្មនិងលោកស្រីជាថ្នាក់ដឹកនាំមន្ទីរអង្គភាពជំនាញខេត្តឯកឧត្តមអមសុភាអភិបាលរងខេត្តកំពង់ឆ្នាំងបានជម្រាបជូនអំពីស្ថានភាពដំណើរការអភិវឌ្ឍលើគ្រប់វិស័យជាពិសេសវិស័យកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅខេត្តកំពង់ឆ្នាំងដែលមានសក្តានុពលក្នុងការវិនិយោគដើម្បីបង្កើនផលិតភាពផលិតកម្មធានាសុវត្ថិភាពអាហារូបត្ថម្ភលោកស្រីអានណែតលោកឌូវ៉លនាយិការងនៃកម្មវិធីស្បៀងអាហារពិភពលោកប្រចាំនៅកម្ពុជាបានឲ្យដឹងថាទិវាស្បៀងអាហារពិភពលោកនាពេលនេះគឺជាព្រឹត្តិការណ៍សាកល្បងរបស់អង្គការសហប្រជាជាតិដែលពិភពលោកបានប្រារព្ធឡើងក្នុងន័យបំផុសស្មារតីឲ្យយល់ដឹងនិងទទួលស្គាល់អំពីទូនាទីសំខាន់នៃវិស័យកសិកម្មក្នុងការដោះស្រាយបញ្ហាសន្តិសុខស្បៀងសុវត្ថិភាពចំណីអាហារដែលគ្រប់តួអង្គពាក់ព័ន្ធទាំងអស់ត្រូវមានឆន្ទៈចូលរួមឲ្យបានសកម្មសម្ដៅឈានទៅបញ្ចប់ភាពអត់ឃ្លាននៅទូទាំងសកលលោកទិវាស្បៀងអាហារពិភពលោកឆ្នាំ2022គឺជាឱកាសដែលយើងអាចពិនិត្យមើលនិងកំណត់ឡើងវិញសម្រាប់អនាគតរបស់យើងឯកឧត្តមអោមកឹមសៀរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍បញ្ជាក់ថាពិភពលោកបានរៀបចំទិវាស្បៀងអាហារពិភពលោកនេះឡើងគឺមានគោលបំណងលើកកម្ពស់ការយល់ដឹងនិងសកម្មភាពជាសកលសម្រាប់អ្នកដែលទទួលរងគ្រោះដោយការអត់ឃ្លានធានាឲ្យបាននូវសន្តិសុខស្បៀងនិងរបបអាហារដែលមានជីវជាតិគ្រប់គ្រាន់សម្រាប់មនុស្សលោកឯកឧត្តមបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីបានផ្ដល់អាទិភាពចម្បងទៅលើវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភនិងចាត់ទុកការវិនិយោគលើវិស័យនេះគឺជាកម្លាំងពលលឿនក្នុងការជួយបង្កើនល្បឿនដល់ការសម្រេចបាននូវគោលដៅអភិវឌ្ឍដោយចីរភាពនិងសុខុមាលភាពរបស់ប្រជាជនជួយអភិវឌ្ឍមូលដ្ឋានមនុស្សនិងសេដ្ឋកិច្ចជាតិការអភិវឌ្ឍគោលនយោបាយនិងផែនការយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក៏ដូចជារបស់ក្រសួងក្នុងទិសដៅដ៏មុតស្រួចគឺធ្វើយ៉ាងណាឲ្យប្រតិបត្តិសម្រាប់ទទួលបានជោគជ័យតាមការរំពឹងទុកចក្ខុវិស័យសម្រាប់ប្រព័ន្ធស្បៀងប្រកបដោយចីរភាពនៅកម្ពុជាឆ្នាំ2030គឺពលរដ្ឋកម្ពុជានឹងទទួលបានរបបអាហារប្រកបដោយសុខុមាលភាពនិងសុវត្ថិភាពដោយមានការយកចិត្តទុកដាក់ជាចម្បងលើស្ត្រីនិងកុមារនិងការផ្លាស់ប្តូរស្ថានភាពអាហារូបត្ថម្ភជាមួយនេះការពង្រឹងខ្សែច្រវាក់ផ្គត់ផ្គង់ផលិតកម្មស្បៀងប្រកបជានឹងត្រូវផ្លាស់ប្តូរប្រព័ន្ធឆ្ពោះទៅរកការអភិវឌ្ឍបៃតងដែលយើងទាំងអស់គ្នាត្រូវបន្តអនុវត្តដោយត្រូវធ្វើឲ្យប្រព័ន្ធស្បៀងនេះផ្ដល់នូវសារធាតុចិញ្ចឹមដល់ពលរដ្ឋកម្ពុជានិងការចែកចាយស្បៀងក្នុងស្រុកដែលធន់នឹងភាពងាយរងគ្រោះពីវិបត្តិផ្សេងៗសំខាន់មួយទៀតសម្រាប់លើកកម្ពស់ផលិតកម្មកសិកម្មនិងប្រព័ន្ធស្បៀងនៅកម្ពុជាគឺការបង្កើននវានុវត្តន៍និងការវិនិយោគលើប្រព័ន្ធ Digital និងបច្ចេកវិទ្យាទំនើបលើប្រព័ន្ធស្បៀងទាំងមូលលើពីនេះទៀតក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតែងតែសហការជាមួយកម្មវិធីស្បៀងអាហារពិភពលោក WFP អង្គការស្បៀង
និងកសិកម្មនៃសហប្រជាជាតិ FAO និងរដ្ឋបាលថ្នាក់ក្រោមជាតិរៀបចំទិវាស្បៀងអាហារពិភពលោកជារៀងរាល់ឆ្នាំពុំដែលខានឡើយក្នុងទស្សនៈទានថ្មីៗនិងចក្ខុវិស័យពិតប្រាកដ។